សូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីកណ្ដាលសូមនមស្ការហើយគុំចំបែងនៃបត្រៃរដ្ឋហើយជារតនៈដល់ឧត្តមម្ដំប្រសើរពងពុះលឹះលោរតនត្រយសវន្តមិសូមនមស្ការហើយគុំគុំចាស់ទាំង5ព្រះអង្គទាំងដែលមន្តគង់នៅនាគរឋានបនខាងព្រៃស្នៅទៀនទុលមុខវត្តព្រៃស្នៅត្រៃម្ខាងព្រៃម្នាក់ក្នុងពិធីបនតក្កិណានុបទានទៀនខួប100ថ្ងៃមួយឆ្នាំជាដើមទៀនប្រតិបនរសាលជូនដល់លោកឪពុកទួតរើនអ្នកម្ដាយយ៉ែមទឿនអ្នកម្ដាយឈឿមរំអ្នកម្ដាយយ៉ែមតូលោកឪពុកកុយហួយនិងប្អូនប្រុសរើនសរងមួយលើកដោយញាតិកាទាំងអស់ក្នុងវត្តសង្សារដែលអ្នកដើមបនដោយបាសកកុយសធនបាសិកាខាត់ការអំប្រុសអំស្រីព្រមទាំងកូនចៅលោករើនសរៀនហើយនិងអ្នកស្រីគង់សុគៀនណាព្រមទាំងកូនចៅកញ្ញារើនសរឿបអ្នកស្រីរើនសរ៉េនហើយនិងលោកផលសុផុនអ្នកស្រីរើនសរានហើយនិងលោកឈុំភិរៈអ្នកស្រីហាប់ស្រីមុំអ្នកស្រីរើនស្រីនិចហើយនិងលោកវិនចន្ទនរួមដោយបងប្អូនកូនចៅណាក្រុមគ្រួសារណាតកូលកុយណាតកូលរើនណាក្នុងកម្មវិធីបន់ពីម្សិលមិញមកណាហូរហែដល់ថ្ងៃនេះបង្ហើយបន់នៅនេកេឋានរបស់បាសិការើនស្រីនិចហើយនឹងលោកវិនចន្ទធននៅក្នុងភូមិសំរោងស្នៅឃុំសំរោងក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងណាដោយក្តីជ្រះថ្លាក្នុងប្រតនត្រ័យហើយក៏មានកតញ្ញូតាធម៌សម្រាប់កូនប្រុសស្រីហើយនឹងញាតិធัวដែលមានចំពោះញាតិក៏បានប្ររពនៅក្នុងពិធីបន់តក្កិណានុបទានហ្នឹងគណាមានកម្មសកតាសទ្ធាកម្មសកតាបញ្ញាអឺ
បានជ្រួតជ្រាបដឹងអំពីដំណើរជីវិតវដ្តសង្សារដែលមិនមែនបញ្ចប់ត្រឹមស្លាប់មិនបញ្ចប់ត្រឹមមរណភាពតែប៉ុណ្ណឹងទេដំណើរជីវិតនេះវាមានកម្មជាបច្ច័យចឹងក្នុងសត្វលោកហ្នឹងចឹងមានធម្មជាតិចិត្តហ្នឹងសន្សំនៅក្នុងសន្តានរបស់ខ្លួនដោយអំណាចវិនិច្ឆ័យវិធ័យហើយវាជាបច្ច័យដោយអាស្រ័យវាមានតណ្ហាហើយអវិជ្ជាជាឫសគល់ចឹងក៏ណាដែលនាំឲ្យមានផលវិបាកបដិសន្ធិជាបន្តបន្តទៅព្រះអង្គទ្រង់បានត្រាស់ដឹងព្រះអង្គប្រកាសសម្ដែងតលតែសមូលិងតណ្ហាអពុយយហៈដល់ដកនៅតណ្ហាព្រមទាំងឫសនឹងបានរួចផុតចាកទុក្ខបានបរិនិព្វានហ្នឹងហើយបើអវិជ្ជាជាឫសគល់នៅអញ្ចឹងតណ្ហានៅមានយ៉ាងហ្នឹងអាហ្នឹងគឺដែលនាំឲ្យមានជាតិជ្រាមរណៈហើយមានការត្រាស់ដឹងនៃព្រះអរហន្តសម្មាសម្ពុទ្ធកណ្ណាហ្នឹងគឺមិនមែនពុទ្ធអង្គចេះតែត្រាស់ដឹងទៅមិនមានហេតុផលនោះទេហេតុផលត្រង់ដែលថាមានជាតិជ្រាមរណៈរបស់សត្វលោកកណ្ណាទូទៅនឹងព្រះអង្គត្រូវបានជាព្រះអរហន្តសម្មាសម្ពុទ្ធដើម្បីប្រោសសត្វលោកឲ្យរួចផុតចាកទុក្ខបើសិនបើមិនមានវដ្តសង្សារដែលជាសង្សារទុក្ខមួយអង្គមួយអង្គម្នាក់ម្នាក់នឹងទេក៏មិនចាំបាច់ព្រះពុទ្ធអង្គបានត្រាស់ដែរបើវាបញ្ចប់ត្រឹមតែថាកើតមកស្លាប់ទៅសូន្យទៅកើតមកស្លាប់ទៅសូន្យទៅអញ្ចឹងនោះវាអត់មានហេតុផលអីដែលថាកើតមកស្លាប់ទៅសូន្យទេពីព្រោះបច្ច័យដែលនាំឲ្យបដិសន្ធិបច្ច័យដែលនាំឲ្យកើតហ្នឹងវាមិនមែនអស់ទៅឯងត្រឹមតែមួយជាតិហ្នឹងទេទោះជា10ជាតិ100ជាតិអនន្តជាតិក៏មិនចេះអស់ឯងដែរតើតែមានព្រះមច្ចរិយធម៌មានអរិយមគ្គដែលអាចធ្វើឲ្យភពជាតិកំណើតវដ្តសង្សារនឹងអាចអស់ទៅបានអញ្ចឹងគឺវាជារឿងដែលព្រះអង្គទ្រង់ត្រាស់ដឹងយើងអាស្រ័យសទ្ធាថាបក្ខន្តនៈលក្ខណៈសទ្ធានាំមុខកុសលធម៌កិច្ចការងារមានទានសិលភាវនាហ្នឹងឲ្យប្រព្រឹត្តទៅបានដោយអំណាចនៃសទ្ធាហ្នឹងនាំមុខពុទ្ធបរិស័ទយើងមានសទ្ធាទុតិយាបរិស័ទសហោតិហ្នឹងនាំឲ្យបាននៅអំពើបុណ្យនាំឲ្យសម្រេចនៅសុគតិភព
នឹងដល់នៅព្រះនិព្វាននឹងតាមពុទ្ធដីកាព្រះអត្ថកថាទិធិទុតិយាបរិសាសសហោតេនឹងប៉ុន្តែគ្រប់គ្រងដោយបញ្ញាកណាបញ្ញាជេណាំងភាសាសតិនឹងពេលនីភិរតោមច្ចោសពតុខាប្រមុជតិថាតលោកដែលត្រេកអរនឹងការរួចផុតចាក់ទុកគឺព្រះនិព្វាននឹងកណារមែងមានសទ្ធាមានបញ្ញានឹងនាំមុខឲ្យបានដល់នៅព្រះនិព្វានកណាដូច្នេះនៅក្នុងពិធីបន់ទានពុទ្ធបរិស័ទបានបំពេញឲ្យដោយល្អបានបងធម្មាចារ្យចិនចំណិតជើញមកហើយបានបងប្អូនអំប្រុសហើយនឹងក្រុមគ្រួសារក្រុមញាតិអ្នកដែលចែកឋានទៅនឹងមានរូបថតអីទៅច្រើនទាំងកណ្ដាលហ្នឹងហើយបនរួមគ្នាក្នុងក្រុមគ្រួសារកូលកុយកូលរាវហ្នឹងអ្នកស្រីហាប់សៃមុំថែមទៀតហើយនឹងសាច់ថ្លៃកណ្ដាលក្នុងវេលាព្រឹកហ្នឹងជើញភៀវមកច្រើនណាស់ប៉ុន្តែមិនទាន់បានជើញមកទេនៅព្រឹកព្រលឹមណាម៉ោងមិនទាន់7កន្លះផងណាក៏បានរៀបចំនៅក្នុងការសម្ដែងពធដោយគុណចាស់ព្រះអង្គនិមន្តអំពីណោវត្តសវណ្ណបទុមណារាជធានីភ្នំពេញនិមន្តមកមានគុណចាស់អង្គតាតេបតបតេបតបថតហ្នឹងនេះហ៎បែបខូចខ្សែដាក់មកចានជាយាមចាស់ចាស់ទៅក៏សបាយនៅក្នុងមហាប្រតិយសបាយប្រតិយសបាយចិត្តក្នុងជីវិតនោះយើងអត់ឃ្លានមានក្រអីអមិច្ចមាឲ្យតែមានមហាប្រតិយមានចិត្តសប្បាយជាសុខនៅក្នុងសទ្ធាក្នុងសិលសត្តចាគៈបញ្ញាគឺមានទីក្តីសុខហើយគណៈក្នុងជីវិតហ្នឹងយើងអាចថារៀបចំដំណើរជីវិតហ្នឹងយ៉ាងម៉េចឲ្យបានទីក្តីសុខហើយមានពេលវេលាច្រើនច្រើនឡើងច្រើនឡើងដើម្បីបានទទួលយកពធមកវឹកខាត់អប់រំទូលមានចិត្តនឹងឲ្យរឹងរឹតតែចម្រើនឡើងថែមទៀតកូនណាអូយើងត្រូវការប្រធัวជាព្រះបរមសាស្តាព្រះអង្គប្រណិពានទៅមានប្រធัวដែលព្រះអង្គទ្រង់សម្ដែងហើយព្រះវិន័យដែលព្រះអង្គទ្រង់បញ្ញត្តិហើយនឹងជាគ្រូជាសាស្តាអញ្ចឹងគឺយើងត្រូវអាស្រ័យព្រះធัวនឹងឯងជួយរំលឹកដាស់តឿនដាប់ច្រើនរៀនច្រើនដោយល្អដោយសេចក្តីគោរពត្រួតត្រងចាំទុកហើយបានពិចារណាសេចក្តីនៃព្រះធัวរឿយរឿយក្នុងប្រសូតនីមួយនីមួយសិក្សាសាចុះសាឡើងរំលឹក
សេចក្តីនៃប្រពុទ្ធដីកាដោយសារបញ្ញាយើងអន់ថយតាល់តែរំលឹកពធរឿយរឿយហើយអប់រំឲ្យមានសតិណាសតិនឹងទានសសម្បត្តិឲ្យមានសតិថ្នាក់វិបស្សនាទៀតដើម្បីឲ្យបានចម្រើននៅក្នុងវិបស្សនាហ្នឹងដែលមាននៅតែក្នុងពុទ្ធសាសនាដែលដើម្បីបានកំណត់ដឹងជីវិតរបស់យើងនឹងទៅតាមសេចក្តីពិតតលតែមានវិបស្សនាចឹងទៅយើងបានធូរស្រាលអំពីការប្រកាន់ហួងហែងនៅអត្តភាពខ្លួនឯងនឹងហើយយើងមិនមានវិបស្សនាវារវល់ខ្វល់ជាមួយគ្នានឹងអត្តភាពនឹងប្រកាន់មមឧបាទានប្រកាន់មមឧបៈហើយនឹងអាទាននេះកាន់មមចាំតែគេសរសើរសប្បាយចាំតែគេបង្អាប់អន់អានឹងគឺទេហោអញ្ចឹងចឹងវៃវៃផ្សេងផ្សេងទៀតនឹងគឺដោយអំណាចនៃការប្រកាន់នឹងគឺយើចិត្តទុកដាក់ទទួលយកលោកធម៌នឹងឯងមកប៉ះពាល់នឹងឯងឆាប់ហូរជួរដូចក្តិបលហុងអញ្ចឹងនឹងឯងតែនេះជួរកិលេសឆាប់ហូរចេញមកស្រឡាញ់ស្អប់កប់តោះនឹងឯងលឿនលឿនរហ័សរហ័សណាដោយសារតែថាការប្រកាន់អត្តភាពនឹងឯងបញ្ញខណ្ឌនឹងធ្វើជាខ្លួនឯងនឹងអាការប្រកាន់ហ្នឹងគឺមកពីអវិជ្ជាជាឫសគល់ព្រោះវានៅក្នុងតណ្ហាហើយនឹងទិដ្ឋិឧបាទានហ្នឹងតណ្ហាជាកាមុបាទានតែទិដ្ឋិទិដ្ឋបាទានសីលបតបាទានហើយនឹងអត្តវេតុបាទានអត្តវេតុបាទានហ្នឹងគឺប្រកាន់ឧបាទានខណ្ឌហ្នឹងធ្វើជាទូខ្លួនរវល់នឹងឯងដោយសារប្រកាន់ថាជាខ្លួននឹងគឺថារវល់ហួងហែងនឹងហ្មងចឹងនឹងឯងជារាភិធិមរណៈអីធម្មតារបស់សង្ខារនេះចាប់យកមកភ័យខ្លាចព្រួយបារម្ភអីចឹងទៅសង្ស័យទៅមិនបានកើតមកហើយចាំស្លាប់វាដូចជាខ្លួនឯងអ្នកស្លាប់អញ្ចឹងចឹងអានឹងដោយអំណាចនៃការប្រកាន់វាអត់ចង់ចាស់អត់ចង់ឈឺអត់ចង់ស្លាប់ទេចង់ឲ្យនៅតែពេញចិត្តក្មេងទៅសុខភាពជានាទៅរស់រហូតតាមតែសบายទៅហ្នឹងឯងបើកើតទុកក៏មិនចង់ដែរចង់តែសบายហ្នឹងឯងក្នុងសម័យអត់បាយប្រហែល4ឆ្នាំហ្នឹងយូយូណាស់នឹងឯងតែដល់មក40ឆ្នាំនេះនឹងឯងនេះ40 41ណាស់គឺមើលយើងមើល41ឆ្នាំយូណាស់10ដងគេណា10ដងឈៀងផងណាស់គិតពេលវេលាសម័យលោកប៉ុលពតហ្នឹងអីសម័យហ្នឹងយូរដល់សារវាຕົកវាលំបាកហ្នឹងឯង
ណាក្រំគ្រាផ្លូវចិត្តដោយសារការអត់សេរីភាពឬក៏ការព្រាត់ប្រាសហើយទុកលំបាកអត់ឃ្លានអីអីហ្នឹងគឺយូរហ្នឹងឯងតែអាហ្នឹងនៅក្នុងកំណើតជាមនុស្សផងតែហើយវាមានពេលវេលាទុកលំបាកនៅក្នុងជីវិតវដ្តសង្សារតែយើងមើលតែនៅក្នុងកំណើតជាមនុស្សពេលឈឺពោះពេលមានជំងឺរោគគីអាពាតអីអីហ្នឹងមកយប់ហ្នឹងគឺយូរវែងក្រៃលែងទៅចានកណាព្រះអង្គសំដែងហើយទីឃាសម្រាប់រាត្រីដែលវាវែងណាហ្នឹងឯងសម្រាប់អ្នកដែលចិត្តតែភ្ញាក់នេះថាថាព្រះរាជាព្រះអង្គផ្ទុំមិនលក់ណាជាកិរិយតោហ្នឹងឯងហើយរតិហ្នឹងវារាត្រីហ្នឹងឯងទីខេជាកិរិយតោរតិគឺរាត្រីវែងយូរសម្រាប់ដែលព្រះអង្គផ្ទុំមិនលក់ហ្នឹងដោយសារវាមានវិបត្តនៅក្នុងវេលារាត្រីហ្នឹងអញ្ចឹងទៅគឺបីយាមដូចតែគ្នាមិនតែយូរក្រៃលែងទៅណាស់ក៏ណាហ្នឹងឯងប៉ុន្តែបើយើងមានតិក្ដីសុខក៏ណាឬក៏យើងសប្បាយក្នុងកិច្ចការងារអីចឹងមកយប់ហ្នឹងតិចម៉ោងតិចមួយម៉ោងតិចចិត្តភ្លឺហ្នឹងឯងហើយបើសម្រាមវិញវោលក់ភ្ញាក់ឡើងក៏ភ្លឺហ៎ចឹងគឺមករាត្រីហ្នឹងមករាត្រីហើយមករាត្រីទៀតចេះតែសំណុកសុខស្រួលទៅមួយសប្តាហ៍មកខែចេញវសាមកដល់ឥឡូវហ្នឹងដឹកមគ្គសេណាហ្នឹងឯងពីខែកន្លះទៀតហើយក៏ណាហ្នឹងឯងហើយផ្សិលមិញមានសូក្រះណាសូក្រះហ្នឹងដោយសារប្រចាំយើងនឹកមើលនឹកមើលប្រចាំសាលមិញហ្នឹងត្រូវជាមកកើតណាហ្នឹងឯងសាលមិញយើងខែដាច់ថ្ងៃពុទ្ធរហោះសាលមិញហ្នឹងមកកើតហ្នឹងសម្រាប់ពេលថ្ងៃត្រង់ហ្នឹងប្រច័ន្ទក៏វាត្រូវមកនៅជាមួយព្រះអាទិត្យហ្នឹងហ្នឹងឯងតែវានៅចិត្តផែនដីដល់ចឹងទៅវាបាំងព្រះអាទិត្យណាអាហ្នឹងវាចឹងចឹងវាចំមកលើផែនដីកន្លែងយើងហ្នឹងណាហើយយើងហ្នឹងឯងចឹងទៅវាងងឹតទៅអាហ្នឹងមានពាក្យហៅថាសូក្រះហ្នឹងគឺប្រចាំបាំងថ្ងៃគេណាចឹងទៅប្រចាំវាធំបាំងទៅល្មមងងឹតមកលើផែនដីកន្លែងយើងនឹងកន្លែងណាកន្លែងណាអីចឹងទៅវាមិនមែនបាំងចិត្តផែនដីទាំងមូលទៅនោះទេ
វាចំពេញខ្លះវាប្រឆិតវាអីខ្លះអីចឹងចឹងទៅហ្នឹងឯងដូច្នេះវាអត់មានរឿងគ្រោះណាកាចគ្រោះអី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 ណានៃទៅទេទាំងហេតុផលយើងយល់ទៅវាអត់មានបញ្ហាអីទេកុំឲ្យតែយើងមិនដឹងថាអូមិនបានវាសុគ្រះអីចឹងក៏មិនអាញ់គឺប្រច័ន្ទវាបាំងថ្ងៃប៉ុណ្ណឹងទេតែព្រះអាទិត្យចាំងមកផែនដីនោះចាំងមកចំប្រច័ន្ទត្រង់មករកផែនដីនឹងចឹងទៅហ្នឹងអាញ់ហើយបើយើងនិយាយចាំគ្រះវិញឬក៏រាហូចាប់ចាំអីអីហ្នឹងអាហ្នឹងគឺផែនដីនោះវាបាំងព្រះអាទិត្យម្ដងហ្នឹងឯងចាំផែនដីយើងវាបាំងព្រះអាទិត្យទៅព្រោះព្រះចាំវាទទួលពន្លឺពីព្រះអាទិត្យហ្នឹងឯងដល់ទៅវាចំត្រង់គ្នាអញ្ចឹងទៅវាបាំងនឹងផែនដីទៅអញ្ចឹងក៏ងងឹតប្រចាំទៅហ្នឹងឯងវាត្រូវដើរចូលមកចំអាកន្លងបាំងហ្នឹងណាហ្នឹងឯងព្រះអាទិត្យវាចាំងទៅយើងមើលពេលដែលដោយរាហូចាប់ចាំចាំគ្រះអីអីហ្នឹងយើងគិតមើលព្រះអាទិត្យនៅណាផែនដីនៅណាប្រចាំនៅណាត្រង់គ្នាអញ្ចឹងទាំង3ហ្នឹងណាយ៉ាងពន្លឺចាំងមកចំផែនដីហ្នឹងទៅវាទៅបាំងព្រះច័ន្ទទៅព្រោះព្រះច័ន្ទវាត្រូវទទួលពន្លឺពីព្រះអាទិត្យទៅវាបាំងផែនដីចឹងទៅអញ្ចឹងខ្ញុំណាក្រាន់តែបញ្ជាក់សេចក្តីកុំឲ្យយើងដូចថាសម្មើសម័យទៅរឿងស្អីស្អីស្អីណាផ្សេងចឹងទៅវាជារឿងដែលយើងមិនបានយល់មិនបានពិចារណាវាទៅជាមង្គលភាពអើផ្សេងផ្សេងទៀតក៏ណាហ្នឹងឯងរឿងច័ន្ទគ្រះសូរ្យគ្រះអីនេះវាមានហេតុផលស្រួលយើងគិតយល់ទេតើហ្នឹងឯងដូច្នេះកុំឲ្យថាវារឿងស្អីដែលយើងគិតថាវាមានគ្រោះឬក៏វាមិនរាកន្លងអីតាមចាស់ចាស់មកណាហ្នឹងឯងអានឹងអត់ទេហ្នឹងឯងអញ្ចឹងប៉ុន្តែរឿងអ្វីដែលវាជាគ្រោះណាគ្រោះថ្នាក់គ្រោះកាចសម្រាប់ជីវិតរបស់យើងហ្នឹងគឺបាបនៅក្នុងចិត្តសន្តានហ្នឹងអាហ្នឹងបានវាគ្រោះមែនទេដោយបរមត្ថធម៌ហ្នឹងនិយាយទីអ្វីដែលបាត់បង់ហ្នឹងគឺអវិជ្ជាព្រះអង្គសម្ដែងអវិជ្ជាយៈនិវតោលោកោវេវិឆាបមាទាណបកាសតិអាហ្នឹងឯងបានវាជាគ្រោះហើយយើងគិតគ្រោះអីរឿងខាងក្រៅអីចឹងទៅតាមពិតគ្រោះវានៅក្នុងជីវិតរបស់យើងរៀងខ្លួនដោយអំណាចនៃអវិជ្ជានឹងឯងចឹងអញ្ចឹងពុទ្ធបរិស័ទយើងសិក្សាបត្រៃបីដកព្រះអត្ថកថាបន់ស្ដាប់ពធัวដើម្បីជំរះនៅមន្ទិលសៅម៉ង
ណាសេចក្តីល្ងងអីអីហ្នឹងយើងបានមកជួបពធចឹងដែលដោយថាព្រះសូរិយារះហើយបំភ្លឺលោកចឹងណាហ្នឹងឯងគឺព្រះធัวហ្នឹងជួយសម្រាប់ឲ្យមនុស្សយើងធ្វើទុកក្នុងចិត្តបានត្រឹមត្រូវនៅក្នុងជីវិតរបស់យើងហ្នឹងរៀងរៀងខ្លួនហ្នឹងវាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងអភិធម្មហ្នឹងយើងរៀនទៅហើយយើងអានអភិធម្មហ្នឹងទៅប៉ុន្តែហ្នឹងឯងព្រះអង្គទ្រង់សម្ដែងចិត្តចេតសិករូបហ្នឹងហើយព្រះអង្គទ្រង់ប្រកាសសម្បីអរិយសច្ចៈទាំង4ចឹងក៏ណាក៏ណាសម្បីអរិយសច្ចៈទាំង4អបិចាហង្គអង្គសម្ដែងចំពោះរោហិតតស្សៈទេវបុត្រហ្នឹងថាអវសោណាអបិចាហង្គអវសោវិមស្សមង្គយេវៈព្យាមមត្តេកលេវរេសសញ្ញមហេសមនៈគេលោកัญចៈបញ្ញាពេមិព្រះអង្គទ្រង់បញ្ញត្តិអំពីលោកគឺសេចក្តីទុកនេះគឺណាហើយលោកសមុទ្ទយัญចៈលោកនិរោធัญចៈលោកនិរោធគេមិនិញចៈបដិបតន្តិគឺសច្ចៈទាំង4ហ្នឹងមានលោកនិរោធัญចៈផងក្នុងហ្នឹងចឹងហើយបញ្ញាពេមិហ្នឹងព្រះអង្គទ្រង់បញ្ញត្តិសច្ចៈទាំង4ហ្នឹងគឺនៅក្នុងព្យាមមត្តេកលេវរេនេះហ្នឹងឯងរូបកាយដែលប្រមាណកម្ពស់មកព្យាមហ្នឹងណាព្យាមត្តេណាព្យាមមត្តេហ្នឹងប្រមាណមកព្យាមហ្នឹងភាសាបាលីចឹងព្យាមហ្នឹងយើងសន្ធឹងដៃសងខាងទៅណាពីចុងដៃម្ខាងមកចុងដៃម្ខាងហ្នឹងយើងដៃខ្លីវាមិនបាន2ម៉ែត្រទេថារាប់ថា2ម៉ែត្រអីចឹងទេចុះហ្នឹងឯងហ្នឹងឯងចំពោះយើងប្រហែលហ្នឹងហៅតែមកព្យាមយើងហ្នឹងឯងលើខ្វះអីតិចតួចបើព្រះរាមវិភាគឺមកព្យាមព្រះអង្គកណាហ្នឹងឯងចឹងហើយនៅក្នុងសេចក្តីដែលព្រះអង្គទ្រង់ប្រកាសអំពីអរិយសច្ចៈទាំង4ហ្នឹងព្រះអង្គបញ្ញត្តិនៅក្នុងរូបកាយហ្នឹងកណាដែលមានចិត្តមានវិញ្ញាណហ្នឹងអាហ្នឹងឯងដែលយើងត្រូវអានដោយសតិប្បដ្ឋានវិបស្សនាត្រូវសិក្សាត្រូវកំណត់ដឹកហើយយើងមិនសិក្សាមិនកំណត់ដឹងយើងចេះតែយកចិត្តទុកដាក់ទៅនៅក្នុងរឿងរ៉ាវខាងក្រៅស្រឡាញ់ស្អប់កប់តោះអីអីចឹងទៅយ៉ាងវាដូចជារឿងគ្រោះកាចគ្រោះជាអីអីពីក្រៅអីមកអញ្ចឹងហ្នឹងឯងយើងសុំសពពីអ្នករតីឬក៏បន់ស្រន់បួងសួងអីចឹងចឹងទៅទោះជាបានស្អីមកវាមិនអស់លោភៈទោសៈមោហៈមិនរួចផុតចាកទុកគឺមិនអាចទៅសុំសុខអីពីក្រៅមកដើម្បីថាឲ្យយើងអស់ទុកអស់ភ័យអស់គ្រោះអីទេព្រោះអវិជ្ជាជាមេគ្រោះនៃជីវិតរបស់យើងហ្នឹងឯងចា
អើយើងថាអូមកពីអ្នករតីអញ្ចឹងត្រូវទៅឆ្លោះទៅច្បាំងទៅកັບចាក់ជាមួយអ្នករតីរឿងអីទៅក៏វាមិនរួចផុតចាក់ទុកទោះជាយើងទៅសម្លាប់គេពេញផែនដីអស់ក៏យើងមិនរួចផុតចាក់ទុកពីព្រោះវានៅលើអវិជ្ជាទៅណាខាងក្នុងហ្នឹងរៀងខ្លួនអញ្ចឹងឥឡូវយើងគិតទៅឆ្លោះជាមួយអ្នករតីណាបើយើងប្រកែណាធ្វើឲ្យអស់តែអវិជ្ជាខ្លួនឯងទៅអាហ្នឹងបើយើងចង់ខ្លាំងចង់ក្រន់ជាមួយណាអីហ្នឹងយើងគិតថាបានខ្លាំងអីទៅប្រកែអីទៅបើយើងនៅជាទាសៈនៃតណ្ហាមិនកុំគិតមើលយើងចង់ខ្លាំងចង់ប្រកែអីហ្នឹងវាសំតែថាធ្វើកិច្ចការងារជាមួយខ្លួនឯងហ្នឹងបានឈ្នះកិលេសខ្លួនឯងហើយហ្នឹងឯងតែធម្មតាវាមនុស្សឈ្នះខ្លួនឯងហើយវាមិនបានទៅស្អប់ទៅឆ្លោះអ្នករតីអីទៅទេចិត្តវាអត់ជាប់ជំពាក់ចិត្តវាអត់ហួងហែងវាមានអីទៅឆ្លោះទៅតោះទៅតេងតែមានតែជាប្រព្រំលើសពសត្វទាំងអស់ចឹងទៅហើយមិនហួងហែងមិនជាប់ជំពាក់អីទេទៅកាន់ព្រះនិព្វានណាព្រោះវាអស់មានបច្ច័យនៃវត្តដាក់នឹងឯងចឹងចឹងនៅក្នុងការដែលមនុស្សយើងមិនបានពិចារណាឲ្យជ្រាបដឹងអ្វីៗនៅក្នុងខ្លួនឯងហ្នឹងសេចក្តីសុខគឺនៅលើសមូលំតណ្ហាអបយហៈណាដកនៅតណ្ហាព្រមទាំងរឹសហ្នឹងឯងអញ្ចឹងយើងទៅទទូចទទេទៀមទាសេចក្តីសុខពីអ្នករតីហើយមិនបានទៅក៏មួម៉ៅឆ្លោះប្រកែកតោះតេងអីចឹងទៅតើយើងគិតថាបានស្អីហ្នឹងឯងទៅទៀមទាពីអ្នករតីហ្នឹងសូម្បីតែអ្នករតីឲ្យអ្វីដែលយើងទៀមទាហ្នឹងក៏យើងនៅតែមិនរួចពីចំណងដែលចង់ហ្នឹងបានតែទាយកមកចោលហ្នឹងឯងចឹងថាចោលអញ្ចឹងចង់និយាយថាបានមកវាអត់គ្រប់វាអត់ស្គប់វាមិនដែលទៅទៀមទាអីពីអ្នកតីបានមកអស់តណ្ហាអស់កិលេសវាមិនដែលគឺណាវារឹងរឹតតែមានចំណងត្រូវការប្រាថ្នានឹងថែមទៅទៀតហើយហេតុអីបានជាវាមានរឿងចិត្តតែទៀមទាពីអ្នកតីហ្នឹងចង់បានក្តីសុខបែបនេះបែបនេះបែបនេះឃើញគេមានបានអីទៅក៏ចំណែននឹងអ្នករតីទៅចាប់ទោសចាប់ពេីដាក់អ្នករតីរឿងអីអីចឹងទៅអាត្រង់ដែលថាអភិធម្មក្នុងខ្លួនយើងក្នុងអ្នករតីក្នុងធម្មជាតិមេដីជាបរមត្តជាសច្ចៈអ្វីដែលកើតឡើងសត្វតែមានបច្ច័យត្រឹមត្រូវចូលអត់ដល់ឯងហ្នឹងឯងវាទៅជាចំណែនណាតែចូលអត់ដល់ការពិតគឺរលាញ់ស្អប់កប់តោះទៅតាមហ្នឹងឯងចឹងហ្នឹងឯងមានរឿងអីដែលត្រូវចំណែនទៅកើតបើយើងដឹងថាក្នុងខ្លួនយើងក៏អភិធម្មក្នុងអ្នកដទៃក៏អភិធម្មហើយអភិធម្មវាបរមត្តសុទ្ធតែមានបច្ច័យត្រឹមត្រូវហ្នឹងឯងតែយើងមានបញ្ញាចូលទៅដល់អភិធម្មចឹងយើងដឹងថាអ្វីៗមានបច្ច័យបានកើតឡើង
នៅព្រះអាទិត្យរះមានអីយើងមើលមើលអន្តនុផ្លេកបន្តោថ្ងៃបដាកូនមានខ្យល់មានភ្លៀងគឺសិតតែមានបច្ច័យត្រឹមត្រូវចាំធាតហ្នឹងក្នុងមនុស្សក៏អញ្ចឹងក្នុងអ្នករតីគឺអត់មានអ្វីដែលសម្រាប់ឲ្យយើងទៅចំណែនមិនសមមានលៀបមានយោះមិនសមមានតណៈបុណ្យស័កអីចេះចោះអីអាហ្នឹងគឺល្ងងខ្លួនយើងឯងចាំនឹងឯងយើងចេះតែវិនិច្ឆ័យលំអៀងដោយអំណាចមោហៈដោយអំណាចនៃតោសៈគឺណាបន្ទុះតោះអញ្ចឹងទៅបានអ៊ីសាវាកើតជាមួយនឹងតោសៈហ្នឹងអញ្ចឹងទៅចឹងហើយបើជាមួយកូនចៅជាទីស្រឡាញ់វិញអាហ្នឹងមិនចំណែនទេត្រេកអអាហ្នឹងក៏លំអៀងដែរលំអៀងដោយស្រឡាញ់ឆន្ទាគតិតលចូលដល់សច្ចៈទាំងការពិតនៃបរមត្តអានឹងបានវាមជ្ឈមបដិបទាវាអត់លំអៀងដោយស្រឡាញ់ដោយស្អប់ដោយការវង្វេងដោយការភ័យខ្លាចអីអីទេឃើញបរមត្តធัวតាមទីក្តីពិតវាត្រឹមត្រូវដោយបរមត្តនឹងហ្នឹងឯងអានឹងការពិតនៅក្នុងលោកនេះទៀតបើយើងធ្វើទុកក្នុងចិត្តត្រូវហើយតែយោនិសោមអ្នកសិកាមានតែចម្រើនបញ្ញាអត់មានអីសម្រាប់ឲ្យយើងភ័យអត់មានអីដែលសម្រាប់ឲ្យយើងស្រឡាញ់វង្វេងវង្វេងដោយស្រឡាញ់ក៏ល្ងងដែរហ្នឹងឯងហើយវង្វេងស្អប់វង្វេងខឹងក៏ល្ងងដែរហ្នឹងឯងប៉ុន្តែសេចក្តីពិតតែយើងធ្វើទុកក្នុងចិត្តត្រូវអត់មានអីដែលសម្រាប់ឲ្យយើងវង្វេងស្រឡាញ់ស្អប់នឹងទេគឺមានតែចម្រើនការចេះដឹងធម្មជាតិគ្រប់យ៉ាងអភិធម្មក្នុងខ្លួនយើងក្នុងអ្នករតីក្នុងធម្មជាតិមេដីគឺសិតតែឲ្យចម្រើនបញ្ញាទាំងអស់ប៉ុន្តែតើយើងមានព្រះសម្មាសម្ពុទ្ធមានពធัวជាព្រះសាស្តាជំនួសព្រះអង្គយើងខំស្ដាប់សិក្សាឲ្យបានចេះដឹងចំណេញសម្បើមចំណេញដែលយើងរស់នៅមានបញ្ញាយល់ត្រូវហើយមានសេចក្តីសុខទៀតព្រោះការពិតនឹងចាំតែឲ្យយើងដឹងហើយយើងបានសេចក្តីសុខទេតាមានរត់ទៅណាមេរៀននៃជីវិតនឹងមានគ្រប់គ្រាគ្រប់ពេលវេលាគ្រប់ដំណើរចលចេញចូលគ្រប់ជំហានអរិយាបថនឹងគឺសិតតែមានការពិតនឹងឯងចឹងហើយបើយើងចេះតែទៅតាមលំអៀងដោយមោហៈវង្វេងមិនដឹងការពិតអញ្ចឹងមើលមើលដូចនិយាយពីរឿងដែលថាទីឃាជាកិតោរតៈអញ្ចឹងមកយប់ទៅជាយូអូយូអញ្ចឹងទៅហ្នឹងឯងហើយមកយប់ពេលខ្លះដូចជាគ្នាមិនក៏វាឆាប់ម្លេះអញ្ចឹងណាហ្នឹងឯងសឹងថាប្រហែល3ឆ្នាំ8ខែអីតាមដែលយើងបានរាប់ហើយហ្នឹងយូអូយូប៉ុន្តែមកដល់40ឆ្នាំនេះមើលមើលមួយខែមួយឆ្នាំតិចចូលវស្សាតិចចេញវស្សាតិចកឋិនហ្នឹងឯងឡើង40កឋិន40កឋិន40លើក40ភាសាអញ្ចឹងទៅគណាហ្នឹងឯងមានសភាពប្រព្រឹត្តទៅយ៉ាងលឿនទៅទៅហើយយើងណាបណ្ដែតបណ្ដោយទៅតាមអំណាចនៃការសបាយរីករាយជាមួយគ្នានឹងលោកនេះវត្ថុសម្ភារៈ
អីអីដែលគេសាងឡើងផលិតឡើងនឹងយ៉ាងលឿនរហ័សគណៈមានស្អីមានស្អីមានស្អីចាស់ចាស់ពីដើមក៏អត់ស្គាល់ទេចឹងសម័យកូនចៅយើងសពថ្ងៃប្រើប្រាស់ហ្នឹងឯងក៏ប៉ុន្តែអ្វីអ្វីទាំងអស់ហ្នឹងគេធ្វើបានអញ្ចឹងយើងមើលណ៎ណាអ្នកធ្វើបានហ្នឹងសត្វតែមនុស្សមានកិលេសមានរបស់ទាំងអស់ហ្នឹងកើតមកកំចាត់បង់កិលេសក្នុងចិត្តសន្តានបាននេះណាតែមានបន្ថែមថែមការសប្បាយការរីករាយជាប់ជំពាក់អញ្ចឹងទៅហើយតើយើងគួត្រេកអរដែរទេគេណាដូចថាបានលៀបរបស់នេះរបស់នោះអីអញ្ចឹងយើងអរហើយប៉ុន្តែយើងឆាប់រលឹកដឹងយើងឆាប់រលឹកដឹងតើរបស់ដែលយើងអរជាមួយនឹងវាមានចូលមកលះហេតុនៃសេចក្តីទុកគេណាវាមានចូលមកលះបញ្ហាអីឲ្យយើងបានដែរឬទេគេណាថាមិនមែនសោតតាបត្តមៈទៅឲ្យជាមហាកុសលអីវាអត់ទេចឹងវាអត់ទេវាមានតែជាអារម្មណ៍របស់លោភៈដែលយើងគិតថាលៀបភៈអាការដែលបានមកហ្នឹងព្រះអង្គទ្រង់ប្រកាសនៅក្នុងធម្មទេយាទសោតនឹងថាទៅម៉េចឲ្យកូនរបស់ព្រះអង្គនឹងឯងជីខោទាំងឡាយហ្នឹងកុំឲ្យយកអមិសៈជាមរតកឲ្យយកធัวជាមរតកហ្នឹងឯងមកពីអមិសៈបច្ច័យ4ហ្នឹងគ្រាន់តែប្រើប្រាស់ដើម្បីឲ្យមានជីវិតរស់នៅចឹងទៅនឹងឯងចាត់ទុកដូចជាគរុភ័ណ្ឌក្នុងវត្តចឹងទៅនឹងឯងកត់សាលាអីចឹងគង់នៅប្រើប្រាស់តុបតាំងអីចឹងបានប៉ុន្តែអត់មានគិតថាជាបោះកម្មសិទ្ធិអាត្មាអញអីទេរបស់ក្នុងលោកហ្នឹងគឺចឹងព្រះអង្គអនុញ្ញាតឲ្យប្រើចឹងឲ្យប្រើនឹងឯងជាគ្រឿងអមិសៈហ្នឹងនឹងឯងមានដោយត្រង់នោះគឺបច្ច័យ4ហ្នឹងចឹងតែនិយាយឲ្យសពគ្រប់ទៅទេភូមិកធរហ្នឹងដែលជាអារម្មណ៍របស់លោភៈបានហ្នឹងចឹងហ្នឹងត្រូវប្រើប្រាស់ដោយស្មារតីគុណចាស់ពុទ្ធបរិស័ទយើងឲ្យជ្រាបថាវាមិនមែនលះបង់កិលេសក្នុងចិត្តសន្តានដោយសារបានរបស់នឹងប៉ុន្តែហេតុអីក៏ត្រេកអរខ្លាំងម្លេះចូលចិត្តអ្វីអ្វីដែលបាននឹងអញ្ចឹងបានដោយបបិចិត្តមែនថាអូគេប្រកេនអីចេះចាំបាច់ត្រូវទទួលទួលទួលអីចឹងទៅទេរបស់ខ្លះក៏ទទួលមកក៏សម្រាប់ដោយថាសព្រមចារីភិក្ខុសាមណេរអីដតីក្នុងវត្តអីអីចឹងទៅនឹងឯងគឺមិនទទួលទុកដាក់ដើម្បីនឹងខ្លួនឯងជាម្ចាស់គ្រប់គ្រងអីទៅទេវានាំឲ្យរវល់ណានេះរបស់ដែលបានមកហ្នឹងវាទៅជាបន្ថែមអារឿងរវល់ហើយអារវល់ហ្នឹងវាមិនមែនរវល់ដូចសិលសមាធិបញ្ញាណាហ្នឹងឯងចម្រើនសិលចម្រើនសមាធិបញ្ញាអានឹងបានគឺពិសេសសម្រាប់បព្វជិតគុនចា
សិលបរិសុទ្ធទៅសមាធិស្ងប់រម្ងាប់និវរណៈទៅមានកាមឆន្ទៈជាដើមហ្នឹងគឺណាវាអត់ចាំបាច់ធ្ងន់ដោយការប្រកាន់ហួងហែងនឹងចឹងទៅទេហ្នឹងឯងរហូតដល់ទៅសោតាបត្តមៈជាដើមអាហ្នឹងឯងដែលសម្រាប់ធ្វើឲ្យបព្វជិតស្រាលស្រាលនេះដោយសារលះកាត់ការប្រកាន់ហួងហែងហ្នឹងចឹងវាស្រាលទាំងចិត្តស្រាលទាំងកាយពីព្រោះវត្ថុវាធ្វើឲ្យធ្ងន់កាយដោយសារការប្រម៉ែប្រមូលវត្ថុសម្ភារៈអីហ្នឹងមានច្រើនមានសម្បើមហ្នឹងហ្នឹងឯងប៉ុន្តែដល់តែកាត់ការជាប់ជំពាក់ទៅវាអត់ចាំបាច់ក៏ណាហ្នឹងឯងហើយយើងសពថ្ងៃដូចថាត្រូវការប្រត្រៃបីដកឧទាហរណ៍អញ្ចឹងពីមុនហ្នឹងប្រត្រៃបីដកសភុមែនទេនោះធ្ងន់ណាស់មិនងាយដឹកទៅមកទេហ្នឹងឯងប៉ុន្តែឥឡូវនៅក្នុងគ្រឿងប្រដាប់យើងសម្រាប់អានអីអីអញ្ចឹងទៅអានឹងវានៅជាវត្ថុដែរតែវាស្រាលជាងសភុណាសភុច្រើនបណ្ណាបណ្ណាក៏អាចធ្វើយកមកដាក់នៅក្នុងគ្រឿងប្រដាប់សម្រាប់អាននឹងអញ្ចឹងទៅវាមានអញ្ចឹងប៉ុន្តែដល់ទៅការប្រនិបត្តិនៅក្នុងពធនេះគាត់ណាហើយធម្មមានធម្មបរិបត្តិហ្នឹងអញ្ចឹងគឺថាអានបត្រៃបីដកគឺជីវិតរបស់យើងហ្នឹងឯងព្រោះព្រះអង្គទ្រង់ប្រកាសសម្ដែងហើយតាំងពីដើមរហូតមកដល់ឥឡូវហ្នឹងបពេចាហង្គភិក្ខវេអេតរហេជាដើមហ្នឹងអញ្ចឹងកណាក្នុងការដែលព្រះអង្គទ្រង់ប្រកាសអំពីទុក្ខហើយនឹងការរលត់ទុក្ខហ្នឹងគឺសច្ចៈ4ណាគាត់ណាគឺព្រះអង្គទ្រង់ប្រកាសពីសច្ចៈ4ហើយដល់ទៅសច្ចៈ4ព្រះអង្គទ្រង់សម្ដែងថាគឺមាននៅក្នុងកាយដែលមានចិត្តវិញ្ញាណហ្នឹងគាត់ណាតេតួងទៅនឹងសសញ្ញមហេសមណគេនឹងមានចិត្តមានសញ្ញាហ្នឹងបានមានអរិយសច្ចៈហ្នឹងចឹងគាត់ណាអញ្ចឹងយើងប្រតិបត្តិធัวហ្នឹងគឺយើងមានបត្រៃបីដកជាអារម្មណ៍របស់សតិប្បដ្ឋានវិបស្សនាហ្នឹងចឹងហ្នឹងរូបធัวនាមធัวហ្នឹងហ្នឹងឯងចឹងអញ្ចឹងមុនទៅណាគឺថាមានបត្រៃបីដកហ្នឹងសម្រាប់អានគឺថាមួយអង្គឯងហ្នឹងអញ្ចឹងក្នុងការដែលត្រូវអានដោយសតិប្បដ្ឋានវិបស្សនាហ្នឹងគឺតែកាលណាអានឃើញដោយភ្នែកគឺបញ្ញាហ្នឹងគឺថារហូតបានទៅទស្សនាដល់ព្រះនិព្វានទៀតព្រះនិព្វានវាមិនមែនអច្ឆតតាធម្មមិនមែនធัวខាងក្នុងទេព្រះនិព្វានគឺបហិទ្ធិធម្មាប៉ុន្តែដល់ទៅដឹងធัวខាងក្នុងបញ្ញានឹងឯងធ្លុះទៅដល់ឃើញធัวខាងក្រៅគឺព្រះនិព្វាននឹងទៀតពីព្រោះដឹងវត្តដាក់នេះដែលព្រឹត្តទៅហ្នឹងអញ្ចឹងទៅក៏បានដឹងវិវត្តដាក់ត្រង់ដែលថាវត្តដាក់មិនប្រព្រឹត្តទៅហ្នឹងឯងគឺព្រះនិព្វាន
ហ្នឹងបានឃើញព្រះនិព្វានអញ្ចឹងបានព្រះអង្គប្រកាសសច្ច4ហ្នឹងគឺព្រះអង្គបញ្ញត្តិនៅក្នុងកាយដែលមានចិត្តវិញ្ញាណហ្នឹងហ្នឹងឯងពិតមែនតែក្នុងកាយយើងហ្នឹងអត់មាននិព្វានក៏ដោយប៉ុន្តែឲ្យតែបានឃើញចិត្តចេតសិករូបហ្នឹងដោយបញ្ញារបស់ពេកតាមពិតជាវត្តដាក់ទៅត្រូវតែឃើញព្រះនិព្វានហើយក៏មិនអាចទៅឃើញព្រះនិព្វានតាមរបៀបដតីក្រៅតែពីឃើញធัวខាងក្នុងហ្នឹងនាមរូបអាស្រ័យបច្ច័យកើតឡើងហ្នឹងគឺអត់មានទៅឃើញព្រះនិព្វានអីយ៉ាងដតីទេតលតែដឹងនាមរូបអាស្រ័យបច្ច័យកើតឡើងហ្នឹងរួចបានដឹងអំពីការអស់ទៅនៃវត្តដាក់នឹងឯងចឹងគាត់ណាមិនដល់ពេលបង្ឌិតអីទៅណាទៅនឹងឯងហ្នឹងឯងចឹងនៅក្នុងសិក្ដីនៃពធទាំងរៀបរាប់មកមិនហោហែអីទៅច្រើនម៉ោងដោយសារនៅមានវត្តម្រៃសទេណាកណាហ្នឹងឯងអីទៅគុណចាស់បានកំណត់ថាម៉ោង9ជាងអីចឹងទៅយើងធ្វើដំណើរទៅតែកន្លះម៉ោងទេកណាគុណចាស់មុនចឹងសូមអរគុណលោកគ្រូសូមអនុគ្រោះអនុញ្ញាតពីព្រះមហាធិរៈវត្តសុវណ្ណមទុំនិងលោកចាស់គ្រប់ព្រះអង្គសូមនមស្ការព្រះរតនត្រ័យសូមចម្រើនពរលោកគ្រូនិងចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាមានញោមអ៊ំប្រុសបាសកុយសុធននិងលោកគ្រូបណ្ឌិតគុយសុធានជាដើមញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមអនុញ្ញាតសួរលោកគ្រូកន្លែងដែលលោកគ្រូសរសេរមកថាអេកាំងហិសច្ចំអ្នកទុតិយមត្ថិយៈស្មឹងបជាណោវិវៈទេបជាណងបុគ្គលកាលដឹងច្បាស់នៅសច្ចៈណាហើយមិនឆ្លោះទាស់តែងគ្នាសច្ចៈនោះមានតែមួយមិនមានពីរឡើយគឺនិរោធៈសច្ចៈបានដល់ព្រះនិព្វានឬមគ្គសច្ចៈត្រង់ដែលថាតែមួយហ្នឹងមិនទៅជាពីរទៅវិញណាគ្រូនៅមានពាក្យថារឺណាគ្រូណាហ្នឹងឯងគណនឹងនៅក្នុងមហានិទេសព្រះសិរីបុត្រសំដែងឬហ្នឹងបើថានឹងអានឹងបានវាពីរថានិរោធសច្ចនឹងមគ្គសច្ចអានឹងបានវាពីរដែលដល់ឬតែនិយាយថានិរោធសច្ចតែមួយហ្នឹងឬក៏មគ្គសច្ចកណ្ណាហ្នឹងឯងបានដីថាតែមួយមកអំពីអីមកអំពីធัวហ្នឹងជាហេតុជាផលតែកណ្ណាហ្នឹងឯងយើងចង់ថាតែមគ្គសច្ចចឹងទៅក៏មានផលគឺព្រះនិព្វានហ្នឹងកណ្ណាហើយយើងថាព្រះនិព្វានហ្នឹងក៏មានហេតុគឺមគ្គហ្នឹងដូច្នេះគឺពុទ្ធរិកាព្រះអង្គប្រកាសតែមួយអញ្ចឹងចឹងកណាដែលអេកាំងហិសច្ចំអ្នកទុតិយមត្ថិអាហ្នឹងឯងបានបន្តមកយះស្មឹង
បច្ចាណោវិវតេបច្ចាណាំងបច្ចាណាំងនោះគឺសត្វសត្វលោកហ្នឹងឯងបច្ចាហ្នឹងគឺបានដឹងណានៅយេស្មិនសច្ចៈណាហើយណោវិវតេមិនមានការឆ្លោះប្រកែកតោះតេងគ្នានឹងគឺសច្ចៈនឹងអេកង្ហិសច្ចំអ្នកទុតេយមត្ថិគាត់ថាមានតែមួយអត់មានពីរទេគាត់ថាហ្នឹងឯងអញ្ចឹងមានតែមួយហ្នឹងដែលយើងសិក្សាទៅយើងអាចឆ្ងល់ចឹងហើយគាត់ថាពីព្រោះព្រះសិរីបុត្រហើយព្រះអត្ថកថាក៏បញ្យល់តាមព្រះសិរីបុត្រហ្នឹងឯងមានតែមួយហ្នឹងគឺនិរោធសច្ចណែនិរោធសច្ចនឹងថាត្រឹមតែនិរោធសច្ចប៉ុណ្ណឹងក៏បានដែរយើងថាតែមួយគឺនិរោធសច្ចថាអញ្ចឹងទៅហ្នឹងឯងប៉ុន្តែបើអង្គណាថាមួយគឺមគ្គសច្ចអាហ្នឹងក៏បានអត់ត្រូវជជែកគ្នាថាអេនិរោធណែមិនមែនមិនអញ្ចឹងទេពីព្រោះធัวហ្នឹងវាតែមួយតែមួយហ្នឹងគឺបានន័យថាប្រព្រឹត្តទៅដើម្បីសេចក្តីសុខគាត់ណាដែលជាសច្ចៈហ្នឹងគឺនៅត្រង់ដែលសេចក្តីសុខពិតគឺណាហ្នឹងឯងមិនកុហកសេចក្តីសុខក្នុងលោកនេះគឺក្តីសុខគឺនៅវាគ្រាន់តែមានឈ្មោះថាសុខអញ្ចឹងតែវានៅក្នុងសភាវៈមិនទៀងជាទុកគឺណាហ្នឹងឯងអញ្ចឹងគឺមិនសំដៅយកសេចក្តីសុខហ្នឹងទេពីព្រោះសុខក្នុងទីនេះមិនមែនជាសច្ចៈណាមិនមែនសច្ចៈត្រង់ដែលថាជាបរមសុខសុខពិតនោះទេណាព្រះនិព្វានបានជាបរមសុខសុខពិតហ្នឹងឯងត្រង់ដែលថាអរិយមគ្គហ្នឹងជាឧបាយទេគឺថាដាក់នៅភេរៈចុះណាអត់មានអរិយមគ្គអត់មានឧបាយដាក់នៅភេរៈហ្នឹងឯងអញ្ចឹងគឺក្នុងសេចក្តីដែលព្រះអង្គទ្រង់ប្រកាសអំពីសច្ចៈមួយក្នុងទីនេះគឺសំដៅយកសេចក្តីសុខពិតអញ្ចឹងសេចក្តីសុខពិតក្នុងសេចក្តីនេះគឺចង់ថានិរោធក៏បានចង់ថាមគ្គក៏បានតែមួយហ្នឹងឯងមកអំពីគឺសំដៅយកសេចក្តីសុខពិតគឺណាដែលជានៅក្នុងអតិថានធัวក៏មានប្រកាសសម្ដែងពីត្រង់សច្ចាអតិថាននេះសច្ចាអតិថានហ្នឹងដែលថាជាអតិថានធัวគឺសច្ចៈនេះគឺត្រង់បរមសុខហ្នឹងឯងណាហ្នឹងពីព្រោះតេតួងទៅនឹងតិដ្ឋិរបស់ពួកប្រកាន់តិដ្ឋិទាំងឡាយពួកប្រកាន់តិដ្ឋិទាំងឡាយហ្នឹងគឺសត្វតែនៅក្នុងអតិថិដែលនាំឲ្យប្រព្រឹត្តនាំឲ្យធ្វើដើម្បីឲ្យបានទីក្តីសុខនឹងអញ្ចឹងប៉ុន្តែថាវាមានអតិថិផ្សេងអញ្ចឹងទៅតាមរៀងខ្លួនដោយព្រះអង្គត្រាស់បន្តមកថាណេណេតេសច្ចានិសយ៉ាងធនន្តេហ្នឹងវាចេះតែពោលអំពីសច្ចៈផ្សេងគ្នាទៅហ្នឹងបានវាមិនតែមួយហ្នឹងណាតស្សមាអ្នកឯកំ
សមណាវតន្តិនឹងសមណៈនឹងមិនបានពោលនៅសច្ចៈតែមួយនឹងដោយសារវាទៅតាមគំនិតត្រេះរិះរៀងរៀងខ្លួនផ្សេងផ្សេងគ្នាទៅតកញ្ចៈទិដ្ឋិសុគឺវាទៅតាមអាសេចក្តីត្រេះរិះនេះណាកំណត់ទៅប្រកម្មយត្តវាហ្នឹងហ្នឹងហើយអញ្ចឹងវាទៅជាវាមានការប្រកាន់ថានេះពិតនេះកុហកអញ្ចឹងទៅសច្ចំមុសាតិទ្វេយៈធម្មមេហោណាគឺថាបានពោលពីធัว2ហ្នឹងគឺសច្ចំមុសាតិគាត់ពិតហើយនឹងកុហកណាខ្លួនឯងពិតប្រកាន់ហើយសុបាយរីករាយអីចឹងទៅទៀតហ្នឹងឯងបហាសមេណូហ្នឹងហើយក៏សំគាល់តែខ្លួនឯងហ្នឹងជាបណ្ឌិតអីអីចឹងទៅដោយមានអ្នកតរិបណ្ណមេនីហ្នឹងហើយក៏តេះឌៀលអ្នកតន្ត្រីទៅវិមានណេតិហ្នឹងហ្នឹងគឺក្នុងពុទ្ធិកាតតមកទៀតហ្នឹងអញ្ចឹងវាទៅជារឿងឆ្លោះប្រកែកតោះតែងគ្នាហើយព្រះអង្គទ្រង់ប្រកាសសម្ដែងគឺអ្នកវេហមេតੰតថេវន្តេព្រមិតថាគតមិនបានពោលថាពាក្យអ្នកទាំងអស់ហ្នឹងគឺជាពាក្យពិតទេហ្នឹងឯងពីព្រោះវាអត់មែនជាការដែលចាក់ធ្លុះទៅនៅក្នុងក្តីសពពិតប្រកបណាចេះតែប្រកម្មទៅតាមអាសេចក្តីត្រេះរិះរបស់ខ្លួនហ្នឹងហើយប្រកាសតគ្នាមកអញ្ចឹងទៅថាអាការដែលស្លាប់ទៅនឹងមានសញ្ញាទៅកើតទៀតទៅក្នុងរូបព្រំអរូបព្រំអីអីអញ្ចឹងទៅជាសក់នឹងឯងនឹងគឺវាថាពិតទៅតាមនឹងទៅអ្នកដតីកុហកអញ្ចឹងទៅអ្នកដតីនឹងថាស្លាប់ទៅសូន្យអត់កើតទៀតអានឹងពិតអ្នកថាកើតទៀតហ្នឹងកុហកអីចឹងទៅអញ្ចឹងគឺវាអត់មែនជាសច្ចៈពិតប្រកបពីព្រោះអីពីព្រោះវាអត់មែនជាសេចក្តីសុខពិតប្រកបទេអាថាស្លាប់ទៅសូន្យហ្នឹងជាសុខក៏អត់មែនវាអត់សូន្យទេហើយថាអរូបព្រំហ្នឹងជាសុខអានឹងក៏អត់មែនដែរវាអត់មានថាទៅវាអត់ត្រូវវាអត់ត្រូវចំសេចក្តីសុខពិតប្រកបទេនឹងឯងអញ្ចឹងវាអត់មែនជានិយាណិកៈធัวដើម្បីដឹកនាំសត្វលោកឲ្យរួចផុតចាកទុកគេណានៅក្នុងទិដ្ឋិទាំងអស់ហ្នឹងអញ្ចឹងគឺព្រះអង្គទ្រង់ប្រកាសអំពីសច្ចៈដែលជាបរមសុខជាអមតៈសុខពិតប្រកបហ្នឹងគឺមានតែមួយហ្នឹងគឺព្រះនិព្វានហ្នឹងឬក៏តែមួយក្នុងបដិបទាអរិយមគ្គប្រកបតែអង្គ8ប្រការជាសម្មាទិដ្ឋិណែតែសម្មាទិដ្ឋិហ្នឹងគឺមានការកំណត់ដឹងនៅសច្ចៈ4ណែទៅណាអាហ្នឹងគឺដែលសច្ចៈមានតែមួយហ្នឹងគឺក្នុងផ្លូវតែមួយហ្នឹងប្រព្រឹត្តទៅដើម្បីសេចក្តីសុខពិតប្រកបហ្នឹងដូច្នេះគឺដែលព្រះសិរីបុត្រសម្ដែងថាឬហ្នឹងគឺមកអំពីអីមកអំពីសម្ដៅយកសេចក្តីសុខពិតប្រកបអញ្ចឹងដែលពួកអស់ហ្នឹងគឺអត់បានដឹងនៅសេចក្តីសុខហ្នឹងទេណាអញ្ចឹងគឺព្រះ
សរីបុត្របានពន្យល់ប្រពុទ្ធរិកាព្រះអង្គសម្ដែងថាសច្ចៈមានតែមួយអត់មានពីរអញ្ចឹងបានព្រះសរីបុត្រសម្ដែងថាមួយហ្នឹងគឺនិរោធសច្ចនឹងឯងឬចង់ថាតែមួយហ្នឹងគឺមគ្គសច្ចក៏បានដែរព្រោះអត្តន័យត្រូវគ្នាណាព្រោះមគ្គហ្នឹងក៏ប្រតិទៅដើម្បីបរមសុខនឹងឯងអញ្ចឹងនឹងឯងអញ្ចឹងគឺមិនមែនបែងចែកទៅជាសច្ចៈ2ទេនៅក្នុងសេចក្តីនេះគឺយកតែមួយមកអំពីសំដៅយកសេចក្តីសុខគាត់ណាសេចក្តីសុខពិតប្រាកដដែលមិនមែនជាទុក្ខគាត់ណាមិនមែនជាវដ្តទុក្ខមិនមែនជាសង្ខារទុក្ខគាត់ណាដែលមិនទៀងជាទុក្ខហ្នឹងគឺហ្នឹងឯងអញ្ចឹងសេចក្តីសុខមានតែមួយហ្នឹងឯងគឺបរមសុខហ្នឹងឯងចា៎ហ្នឹងឯងដូច្នេះនៅក្នុងសេចក្តីហ្នឹងគឺយើងគិតដល់ទៅសច្ចៈទាំង4ហ្នឹងគឺយើងឃើញថាសច្ចៈ4ណាហ្នឹងឯងតែក្នុងទីនេះព្រះអង្គទ្រង់បានប្រកាសសម្ដែងដែលជាសេចក្តីសុខសុខពិតព្រោះដែលព្រះអង្គទ្រង់បានលើកឡើងចាប់ផ្ដើមនៅក្នុងចូលវិយូអសូតហ្នឹងគឺតេតួងទៅនឹងតិដ្ឋិវិតិរបស់ពួកសាមណព្រាហ្មណ៍ហ្នឹងហើយក្នុងតិដ្ឋិហ្នឹងវាប្រព្រឹត្តទៅនៅក្នុងរឿងសីលាបត្តបរាមាសៈហ្នឹងក្នុងការដែលពោលហ្នឹងគឺដើម្បីពួកអ្នកទាំងអស់ហ្នឹងប្រព្រឹត្តបរិបត្តិធ្វើហើយធ្វើហ្នឹងវាចេញអំពីអតិដ្ឋិហ្នឹងឯងត្រូវធ្វើយ៉ាងម៉េចត្រូវធ្វើវានៅក្នុងសីលាបត្តបរាមាសៈនេះដូចដែលព្រះអង្គប្រកាសបន្តមកនៅក្នុងសំណួរលើកទី3ដែលព្រះអង្គទ្រង់វិសាជនីឲ្យបន្តហោហែមកចាប់តាំងពីតិដ្ឋេសត្វទេសីលាបៈទេមុទេវាអេតេជៈនិស័យយៈវិមានតេស័យវិនិច្ឆយេថតវាបហាសៈមេណោហោហែមកហ្នឹងគឺវានៅក្នុងរឿងដែលវាមានអតិថិហ្នឹងអញ្ចឹងទៅសម្គាល់សេចក្តីបរិសុទ្ធនៅត្រង់ឃើញនៅត្រង់លឺនៅត្រង់ដឹងក្លិនដឹងរសដឹងផតតពៈនៅក្នុងសិលក្នុងវត្តផ្សេងៗទៅធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចធ្វើតាមគោធ្វើតាមសំណក់ឬក៏ធ្វើរបៀបយ៉ាងម៉េចយ៉ាងម៉េចទៅតាមអតិថិនឹងអញ្ចឹងគឺអត់មែនជានិយានិកៈធัวបានដូចថាអត់នាំអ្នកប្រព្រឹត្តបរិបត្តិតាមនឹងឲ្យរួចផុតចាក់ទុកទេឲ្យបានទីក្តីសុខទេអញ្ចឹងដោយសារប្រធានបទនឹងវាចេញពីតិថិនឹងអញ្ចឹងទៅចឹងបានព្រះអង្គទ្រង់ប្រកាសសច្ចៈមួយគឺបរមសុខនឹងឯងទាំងនឹងគឺកេនគុណចាស់ចឹងដូច្នេះនៅក្នុងសេចក្តីដែលថាជានិរោធសច្ចឬក៏មគ្គសច្ចនឹងប៉ុន្តែសច្ចៈមួយគឺបរមសុខនឹងឯងទាំងសូមអនុមោទនីបាទសូមក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតន៍ទាំងដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះលោកម្ចាស់គ្រប់អង្គមានម្ចាស់តាគង់នៅវត្តសវណ្ណបទុមដែលនិមន្តមកណាដើម្បីបានឱកាស
ពេញនៅក្នុងបនកសលណាដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់ព្រះបញ្ញាបច្ចោតោណាដោយសេចក្តីគោរពជ្រះថ្លាសូមក្រាបថ្វាយបង្គំពលលោកគ្រូកម្មិទ្ធជាម្ចាស់នោះសូមភ័យទោសទាំងដោយយកមិញអត់បានងើបទទួលលោកគ្រូដែលមានសភាពក្រៃខ្លួនផ្ដាសាយចឹងទៅដាក់ទៅភ្លឹងរហូតណាដល់ម៉ោង5ម៉ោង6បានងើបនឹងក្នុងឱកាសនេះក៏សូមក្រាបថ្វាយបង្គំគ្រូដោយគ្រោះចឹងហើយនឹងសូមគោរពពុះញាតញោមពុទ្ធបរិស័ទមានអប្រោះលោកគ្រូណាគួយសធានទាំងដោយសេចក្តីគោរពញាតញោមពុទ្ធបរិស័ទទាំងនៅក្នុងទីនេះទាំងនៅក្នុងប្រទេសក្រៅប្រទេសបាសកាអង្គរិទ្ធរីចូលបន50ណាអំប្រោះហើយបូជាធោហ្នឹងឯង50ឡរា50ណាម្នាក់50ម្នាក់50ណានឹងសូមអនុញ្ញាតដើម្បីបានឱកាសចាប់អារម្មណ៍ទៅលើខ្លឹមសារដែលលោកគ្រូជាម្ចាស់ប្រកាសមកនៅក្នុងសច្ចៈសច្ចៈហ្នឹងក៏ញាតញោមទិញទៅណាចាំខ្លះមិនចាំខ្លះណាមិនទាន់បានទិញផងណាវល់ប្រែកពីអីហ្នឹងក៏លោកគ្រូជាម្ចាស់ប្រកាសមកក៏ពិរោះនៅក្នុងសច្ចៈហ្នឹងអេកាំងហេសច្ចាំងអ្នកទុតិយ័យអ្នកទុតយមត្ថិនឹងគឺថាសច្ចៈនឹងមានតែមួយអត់មានពីរទេប៉ុន្តែក៏លោកគ្រូជាម្ចាស់បានបកស្រាយហើយក្នុងនៃហ្នឹងក៏សក់សម្ដៅលើសក់មគ្គសច្ចហ្នឹងក៏ជាសក់នៅពេលដែលមគ្គសច្ចហ្នឹងកើតឡើងក៏មានព្រះនិព្វានមកជាអារម្មណ៍ហើយព្រះនិព្វានហ្នឹងក៏ជាបរមសក់នឹងឯងចឹងណាអញ្ចឹងគឺសច្ចៈនឹងមានតែមួយអត់មានពីរទេយាស្មឹងបច្ចាណោវិវៈតេណាគឺបច្ចាអញ្ញងហ្នឹងគឺថាដឹងនៅសច្ចៈហ្នឹងបើប្រសិនជាដឹងណាដឹងនៅសច្ចៈហ្នឹងគឺថាមិនតំណោះមិនវិវាទគ្នាទេដែលព្រះដ៏មានប្រភពសួរពីរឿងកាលវិវាទសោតហ្នឹងណាបើដឹងសច្ចៈហ្នឹងមិនឆ្លោះមិនតំណោះគ្នាទេបើអត់ដឹងទៅវាទៅជាកាលាយវេទាទៅណាប្រតិវសោកាទៅសហមច្ឆរាចៈមេនេតិមេនីសហបេសនាចៈអញ្ចឹងទៅឆ្លោះតំណោះតោះតេងគ្នាកំណាញ់ហួងហែងសោកសឹកខ្សួលអួលអមេនេះអតិមេនេះនឹងញុះញង់អីហ្នឹងគឺថាវាតំណាក់តំណងនឹងមិនដឹងសច្ចៈនឹងឯងអញ្ចឹងគឺថានានាទេណានានាទេណាសច្ចាំងសយ៉ាងធុណន្តិហ្នឹងគឺថាដល់អញ្ចឹងទៅវាត្រូវមានអសច្ចៈហ្នឹងផ្សេងគ្នាវាត្រូវបន្តសមណព្រាមវាមិនអាចឯកភាពគ្នាបានទេវាអត់មានវាអត់ឯកភាពគ្នាបានព្រោះវាមាននេះសច្ចាំងនោះមុសាវាទៅជាធោវាពីខ្ញុំពិតអ្នកឯងអត់ពិតទេអញ្ចឹងវាត្រូវប្រកែកតវ៉ាគ្នាអញ្ចឹងវាអត់បានសេចក្តីសុខស្ងប់មិនទេតាស្មាហ្នឹងវាថាព្រោះហេតុនោះអ្នកអេកាំងវាមិនអាចសមណាវាតន្តិហ្នឹងគឺថាសមណៈហ្នឹងពោលហ្នឹងវាមិនមែនឯកភាពនេះតែមួយព្រោះអញ្ចឹងបានព្រះអរិយបុគ្គលលោកពោលលោកសំដែងហ្នឹងគឺថាព្រះនិព្វានហ្នឹងគឺថាលោកឃើញជាក់ច្បាស់ដោយអង្គឯងទេព្រះនិព្វានមួយអង្គហ្នឹងគឺឃើញច្បាស់ហ្នឹងមកអញ្ចឹងលោកអត់មានថាខ្ញុំកណាឃើញវាផ្សេងទេនិព្វានខ្ញុំក៏ដែរផ្សេងចេះនិព្វានវាមានដោយបរមត្ថយ៉ាងម៉េចមានស្រាប់មានអីយ៉ាងម៉េចវាអត់មានប្រកែកគ្នាអីខុសដល់អំណាចនៃទិដ្ឋិទេពីព្រោះវាយល់ដោយញាណណាញាណនឹងដឹងច្បាស់អញ្ចឹង
ចឹងទៅបានយើងការសិក្សាហ្នឹងសូម្បីតែយើងសិក្សាមិនទាន់មានវិបស្សនាហ្នឹងគឺនៅមានការយល់ឃើញដោយអំណាចនៃការសិក្សាហ្នឹងឯងបើមិនសិក្សាទេមិនយល់ខុសទេអានោះខុសហ្មងទៅណាបើមិនសិក្សាទេគុណចេះខុសបើដល់អត់មានអីត្រូវទេព្រោះអត់សិក្សាអត់ដឹងអីហ្នឹងទៅតាមដំណើរហ្នឹងទៅដល់យល់ថាសត្វស្លាប់ទៅកើតទៀតចឹងទៅរកកើតទៀតមែនមើលឃើញគេកើតនោះកូននេះចាំកណោតចាំអីទៅវាយល់ចឹងទៅវាគ្មានសង្ស័យទេអានោះយល់ចឹងមកច្បាស់លាស់អីចឹងទៅប៉ុន្តែបើយើងសិក្សាទៅបានដឹងថាកន្លែងនេះកន្លែងនេះវាមានអាការយល់របស់ខ្លួនឯងហ្នឹងប៉ុន្តែក៏វាមានការផ្ទៀងផ្ទាត់មានព្រះថាកថាមានត្រៃបីដកអីហ្នឹងយើងផ្ទៀងផ្ទាត់ឲ្យយើងសិក្សាវខាត់បដិបត្តិរៀងរៀងអង្គរៀងរៀងខ្លួនទៅបានឃើញជាច្បាស់ថាធម៌ហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងដូចជាលោកគ្រូជាម្ចាស់អរាធនាមកអញ្ចឹងគឺថាព្រះអង្គបានប្រកាសឲ្យនៅក្នុងធម៌ទាំងអស់ហ្នឹងវានៅក្នុងអត្តភាពនឹងឯងព្យាមៈមត្តេកលេវរេនេះណាគឺថាវានៅក្នុងមកព្យាមហ្នឹងបរមានជាមកព្យាមនឹងឯងធម៌ហ្នឹងចឹងបានយើងប្រកាសយើងបានយើងសិក្សាតឡៃហ្នឹងក៏បើអ្នកដែលសិក្សាឆ្ងល់ដែរថាម៉េចបានព្រះអង្គប្រចាស់សច្ចៈ4មកនៅក្នុងអាមភៀមហ្នឹងព្រោះអាមភៀមនេះវាអត់មានទុក្ខនិរោធនៅក្នុងហ្នឹងទេមាននិរោធឯណាមាននិរោធសច្ចៈណានៅក្នុងហ្នឹងប៉ុន្តែលោកគ្រូជាម្ចាស់បានប្រកាសអំបញ្ញមិនធัวខាងក្នុងគឺបញ្ញាហ្នឹងបញ្ញាហ្នឹងគឺថាមគ្គសច្ចៈហ្នឹងគឺថាជាមួយក៏មគ្គសច្ចៈហ្នឹងទៅប៉ុន្តែធัวខាងក្នុងហ្នឹងឯងដែលទាញយកព្រះនិព្វានដែលជាបហិទ្ធិរមបហិទ្ធិធម្មាដែលជាអារម្មណ៍ខាងក្រៅយកមកដើម្បីបានឱកាសជាច្បាស់ហ្នឹងគឺព្រះនិព្វានហ្នឹងចឹងបានថាព្រះនិព្វានមិនមែននៅកន្លែងណាស្រាប់ទេគឺព្រះអរិយបុគ្គលមួយអង្គព្រះនិព្វានមួយចឹងទៅគឺឃើញព្រះនិព្វានហ្នឹងទៅមួយអង្គហ្នឹងអត់មានចែកគ្នាបានទេទេអង្គណាដែលឃើញនឹងរំលត់នៅកលេសទិដ្ឋិសកាយទិដ្ឋិសីលបតបរាមាសវិជ្ជកឆាអញ្ចឹងទៅគឺរំលត់ដល់អញ្ចឹងហើយបានវាឃើញជាច្បាស់ថានិព្វានហ្នឹងគឺថាការមិនកើតឡើងនឹងឯងការមិនកើតឡើងបានលោកគ្រូជាម្ចាស់បានរតនាមបាញ់មិញអញ្ចឹងហើយគឺថាណាអបិជាហង្សណាអវសោណាអីម៉ាស្មងយេវៈណាព្យាមៈមត្តេកលេវរេសសញ្ញមហេសមនកេនោះចិត្តហ្នឹងវាមនៈហ្នឹងណាមនៈហ្នឹងគឺថាវាចិត្តហ្នឹងប្រកបដោយសញ្ញាប្រកបដោយចិត្តហ្នឹងគឺថាបងបានប្រកាសឲ្យលោកណាលោកកញ្ចក់បញ្ញាពេមិលោកសមុទ្ទយញ្ចក់លោកនិរោធញ្ចក់លោកនិរោធគេមានិញ្ចៈបដិបត្យន្តិណាអ៊ំស្រីចាំហ្នឹងគេព្រះអង្គប្រកាសអំពីអត្តភាពហ្នឹងមកអត្តភាពហ្នឹងគឺថាវាមានសភាពគឺថាលោកទុក្ខខរិយសច្ចៈហ្នឹងហើយសមុទយៈហើយនិរោធទុក្ខនិរោធគឺព្រះនិព្វានមគ្គហ្នឹងគឺថាវាស្ថិតនៅក្នុងមកភៀមហ្នឹងគឺដាក់ដោយការបដិបត្តិហ្នឹងបដិបត្តិដោយផ្ទាល់ទៅបានឃើញថាអ្វីនៅក្នុងសន្តានរបស់យើងហ្នឹងវាជាធម្មជាតិហ្នឹងឯងដូចញាតិញោមបានជួបគ្នាអីក្រោយក៏ធម្មជាតិអាស្ពីក៏ធម្មជាតិអីក៏ធម្មជាតិមនុស្សយើងក៏វាធម្មជាតិដែរដូចព្រះច័ន្ទអីសក្រិះអីម្សិលមិញអីមើលដែរខ្ញុំមើលទៅវាឃើញមើលមកផ្លិតចង់ខ្វាក់ភ្នែកចាំងមកមិនឃើញថាព្រះអាទិត្យមានឃើញព្រះច័ន្ទទេណាអ្នកបាត់ដំបងដូចមើលមិនឃើញទេមើលយាយទុំសលឹងទៅល្ងិតមុខមិនឃើញវាមានអាប្រដាប់គេមើលក៏មិនដឹងបានមើលអាកាអីគេហ្នឹងណាបើនៅឯណាហ្នឹងអារ៉ាប៊ីសាអូឌីតឯណាហ្នឹងបានឃើញច្បាស់ហើយទៅមើលណា
ណាហើយសភាពហ្នឹងប្រច័ណ្ឌក៏វាតូចដែរមានអីថ្ងៃមកកើតហ្នឹងសឹងតាំងដឹងមើលឃើញមកហ្នឹងអញ្ចឹងទៅមានសភាពសូរគ្រាសហ្នឹងអញ្ចឹងសូរគ្រាសហ្នឹងពីដើមមកគឺថាណាព្រះច័ន្ទបាំងថ្ងៃណាផែនដីងងឹតណាតែណាគ្មានគ្រោះក្រំក្រិតងងឹតធម្មតាតែបើតម្រេចខ្វាក់ភ្នែកបញ្ញាគឺថាអានឹងគឺថាវាខ្វះខ្វែកបញ្ញាហ្នឹងគឺថាអញ្ចឹងទៅគឺថាវានេះជាអន្តការសង្សារចៈហ្នឹងគឺថាវាអន្តការអន់ងងឹតសូនសុងអាហ្នឹងងងឹតហ្នឹងគឺភ្នែកបញ្ញានេះទេអាការងងឹតអីសូក្រេសអីហ្នឹងញាតញោមបាច់ទៅភ័យព្រួយអីកោះឡាំងកោះតង់អីទេមិនបាច់ទេណាកោះដើមឈើកោះអីឲ្យផ្លែស្អីបើមិនដាក់ជីស្អាតមើលអត់ផ្លែអត់ទឹកស្អាតមើលងាប់ដូចគ្នាហ្នឹងចឹងទៅបាច់បរមបរានអីយើងមើលទៅវាជឿមិនដែលចាស់ហ្នឹងក៏ចេះថាអញ្ចឹងទៅក៏យើងគិតគូរតាមហ្នឹងទៅប៉ុន្តែវាជាធម្មជាតិវាចូលសិទ្ធិស៊ីមេត្រីគ្នាទៅវាមានអាតម្រង់វាត្រង់គ្នាទៅក៏វាមើលទៅឃើញតែមួយទៅសភាពហ្នឹងទៅវាវិលយូរជួបគ្នាម្ដងទៅផែនដីអីហ្នឹងប្រច័នព្រះអាទិត្យវិលយ៉ាងណាហ្នឹងក៏តាមជាសាសហ្នឹងទៅយើងសិក្សាប៉ុន្តែអ្វីដែលធ្វើឲ្យភ្នែកបញ្ញាខ្វាក់គឺតម្រេចនឹងឯងអញ្ចឹងបានលោកគ្រូចងក្រងមកអវិជ្ជាមេខ្មាំងបរមាំងមេលាំងគឺថាវាមន្ទិលខ្លាខ្លាំងគឺថាអាមន្ទិលគឺអវិជ្ជាដែលវាមិនដឹងណារិសច្ចៈនេះឯងគឺថាអវិជ្ជាវាអត់ដឹងណារិសច្ចៈដតអត់ដឹងនៅសច្ចៈនេះសច្ចៈដែលព្រះអង្គសម្ដែងថាសច្ចៈមួយនោះអញ្ចឹងវាតំណោះតោះតេគ្នាឆ្លោះគ្នាអានឹងតំណោះក៏តំណោះហើយតែអាមិនដឹងនឹងគឺធ្វើវាឲ្យវិលវល់នៅក្នុងវដ្តសង្សារនោះវែងឆ្ងាយវែងឆ្ងាយតែមែនតេនទៅអញ្ចឹងគឺថាដែលយើងសិក្សាត្រូវដាក់ចុះនឹងឯងអញ្ចឹងបានលោកគ្រូចងក្រងមកនៅក្នុងទុក4យ៉ាងហើយសោក4យ៉ាងណាទុកកើតក្នុងចិត្តព្រោះអីព្រោះគិតហួងហែងទុកកើតក្នុងចិត្តព្រោះគិតហួងហែងទុកយូរអង្វែងព្រោះស្វែងរកសោយទុកខ្លាំងព្រោះហេតុបណ្ដែតបណ្ដោយទុកតិចចោះខ្សោយព្រោះថយតណ្ហាសំខាន់នឹងថយតណ្ហាណែអញ្ចឹងអាសក្តីទុកនឹងកើតឡើងព្រោះយើងវាហួងហែងតែគិតហួងហែងវាសក្តីទុកកើតឡើងហើយហើយទុកយូរអង្វែងស្វែងរកសោយទៅស្វែងរកនេះស្វែងរកនោះទៅគឺថាវាអាស្វែងរកដោយបរិយេសនៈឆន្ទៈអីហ្នឹងទៅហើយបានមកក៏វាជាបដិលិភៈសញ្ញឆន្ទៈហ្នឹងទៅបានមកក៏បរិភោគទៅបរិភោគៈឆន្ទៈហ្នឹងទៅបរិភោគឲ្យសន្សំចៃទុកដាក់ទៅសន្និធិហ្នឹងទៅឬក៏ណែវិសច្ចនៈឆន្ទៈហ្នឹងក៏មានការថែរក្សាឯកាពីអញ្ចឹងទៅអញ្ចឹងគឺថាស្វែងរកសោយស្វែងយងរូបសម្លេងខ្លួនរស់ផតតពៈហ្នឹងកាមគុណហ្នឹងឯងកាមគុណនៃហិតវាណែបយរមេមិនមโนរមេហ្នឹងគឺថាព្រះអង្គប្រកាសសម្ដែងឲ្យព្រះរាហុលហ្នឹងលះបង់ទៅកាមគុណហ្នឹងនោះសទ្ធាយៈកេរានិខមៈទុក្ខសន្តកោភវៈហ្នឹងគឺថាឲ្យធ្វើនៅទីបំផុតនៃសក្តីទុកទៅព្រោះអ្នកចេញបុណ្យដោយសទ្ធានៅប្រកាសអញ្ចឹងគឺថាដល់ដំណើរនៃជីវិតហ្នឹងវាព្រឹត្តទៅអញ្ចឹងធ្វើឲ្យគឺថាសក្តិទុកវាកើតឡើងហើយស្វែងយើងស្វែងរស់ទៅបានសក្តិសុខពីណាមកស្វែងរស់ហ្នឹងហើយស្វែងរស់កាមគុណហ្នឹងហើយនោះអញ្ចឹងគឺថាសក្តិទុកខ្លាំងប្រហែលបណ្ដែតបណ្ដោយបណ្ដែតបណ្ដោយអត់មានស្មារតីអត់មាននៅសតិសម្បជញ្ញៈមានការរលឹកដឹងនៅគុណធម៌អីយ៉ាងណាវាដំណើរហ្នឹងគឺថាវាព្រឹត្តទៅចឹងឯងតែបើទុកវាខ្សោយគឺវាចោះថយតណ្ហានេះណាសុខកើតក្នុងចិត្ត
ណាត្បិតលោកគ្រូដាក់ត្បិតវិញព្រោះមុននោះត្បិតដូចតែគ្នាក៏បានព្រោះអញ្ចឹងទៅណាត្បិតគិតលះបង់យើងមើលមើលគឺថាគ្រាន់តែគិតលះបង់បានសេចក្តីសុខបាទហើយណាសុខសានយូរលង់ត្បិតត្រង់នៃខមាដូចចាស់តាត្រង់នៃខមាត្រង់ប្រភ្នោះត្រង់អីចឹងសុខនឹងសុខនៅក្នុងប្រភ្នោះនឹងមកអានឹងបានសុខដំណើរទៅកាន់ទីរំលត់ទុកតែនៅសុខក្នុងកាមគុណយើងសុខក្នុងអីមានស្វាមីមានភរិយាមានកូនមានចៅអូយហោហាយសុបាយហើយសុបាយហើយចៅជួបជុំគ្នាមកខែភ្ជុំខែអីមកថ្វាយបង្គំម៉ែឪទៅម៉ែឪញៀមគេហុចអតហើយតែអីហ្នឹងមួយមួយទៅម្នាក់បាន20រៀល10រៀល10000 20000ណាកូនហុចមកនំអីមកសបាយរីករាយទៅអស់ពីសបាយទៅក៏ប្រត់ប្រាស់គ្នាទៅក៏យំស្រែកទៅវាមានរឿងអីដែលថាឲ្យគាត់មាត់អីនោះទៀតណាយនៅជួបជុំគ្នាក៏ជួបបានមួយរយៈពេលប៉ុណ្ណឹងទេហើយក៏អញ្ចឹងទៅវាសុកស្មានអូសុកអីហ្នឹងសុកទេណាសុកអត់មានសុកអីជាមំតំអីទេអញ្ចឹងសុកហ្នឹងគឺថាដល់តែគេថាត្រង់នៃកាមានឹងឯងតែនៃកាមានឹងក៏សុកណាស់ឲ្យសុកឲ្យសុកនៅក្នុងដល់សុកដល់សុកខ្លាំងមែនទេសុកផុតទុក្ខាគឺតណ្ហាខ្សិនខ្សៃតើតណ្ហាអស់ទៅនឹងបានសេចក្តីសុកកើតមានអញ្ចឹងក្នុងដំណើរជីវិតនឹងគឺថាយើងគេថាចង់បានឈ្នះត្រូវខំប្រឹងចង់ចេះដឹងត្រូវខំអានត្រូវចង់មានបានត្រូវខំប្រិតនេះឡើយខំប្រិតនឹងខ្ញុំមើលឡើយនឹងវាគូតែយើងសិក្សាដែរចង់មានបានត្រូវខំប្រិតយ៉ាងម៉េចអ៊ំស្រីអាចខំប្រិតនឹង10បានមកមួយថ្ងៃមួយខែបានមកថា300ដុល្លារហើយបើយើងចាយ500ហើយមានពីណាមកចាប់គេ200បែរហ្នឹងណាអញ្ចឹងគឺថាខំប្រិតព្រៀងអីហ្នឹងគឺថាប្រិតព្រៀងនៅក្នុងមានបានដើម្បីថាសំចៃនឹងឯងតែសំចៃទុកដាក់អីហ្នឹងគឺថាចាយវាក៏ល្មមសំគូអញ្ចឹងទៅណាចង់មានបានត្រូវខំប្រិតចង់ចង់មិត្តត្រូវចិត្តស្មោះសំខាន់គឺចិត្តស្មោះស្មោះស្មោះត្រង់លោកគ្នាអាហ្នឹងបានមិត្តហ្នឹងមិត្តវាយូរអង្វែងទៅបានបើរវល់តែដៀងភ្នែកដៀងនេះដៀងនោះអីទៅយូរទៅមិនសុខទេចិត្តវាមិនស្មោះពីក្នុងមកហើយមានអីបានសុខទៀតអញ្ចឹងចង់ចង់ចង់មិត្តត្រូវចិត្តស្មោះត្រង់ចេះចង់ចេះហោះត្រូវធ្វើឈានតែចង់មានចង់ចង់និព្វានចង់និព្វានត្រូវមានសតិប្បដ្ឋានអញ្ចឹងក្នុងសតិប្បដ្ឋានដំណើរនៃជីវិតគឺប្រព្រឹត្តទៅនៅក្នុងជីវិតប្រចាំថ្ងៃនឹងឯងយើងសិក្សាទៅវឹកហាត់ទៅសំឡេងដែលប្រកាសមកតាមផ្លូវជាអីនឹងភ្នែកឬក៏រូបអារម្មណ៍អីនឹងប្រកាសមកតាមផ្លូវភ្នែកអីនឹងគឺថាអ្វីអ្វីទាំងអស់នៅក្នុងជីវិតនឹងជុំវិញនឹងគឺថាត្រូវតែសិក្សាទៅសិក្សាវឹកហាត់គេថាឲ្យចិត្តនឹងវាទទួលព្រមបើទទួលព្រមហើយអ្វីវាក៏ព្រមតាមនឹងឯងបើចិត្តអត់ព្រមទេមានប៉ប៉ុណ្ណាមកដោយក្រក៏ដោយស្អីក៏ដោយគឺថាវាប្រហែលគ្នាក្រក៏លហេមលហាមតាមនឹងទៅហើយមាននឹងក៏វាលហេមលហាមតាមមានមិនមែនលហេមលហាមតាមអត់បីបរិភពមានអីបរិភពតែលហាមតាមផ្លូវចិត្តនេះវាអត់បានព្រមល្មមនឹងអាសម្បត្តិនឹងវាត្រូវតែស្វែងរកអីផ្សេងផ្សេងទៀតហើយក្នុងលោកនេះឯណាបានដូចចិត្តយើងចង់នោះអ្នកសម្បត្តិបានមកបានសម្បត្តិមកវាត្រូវមានអីទៀតវាត្រូវស្វាមីក៏មិនសូវគាត់មុតហើយកូនប្រុសកូនស្រីណាចេះតែល្អគ្រប់បែបយ៉ាងនោះហើយសូម្បីតែខ្លួនយើងហ្នឹងក៏អញ្ចឹងដែរវាមានអាកលេសហ្នឹងមករួតរិតអញ្ចឹងទៅក្នុងសន្តានហ្នឹងធ្វើឲ្យមិនបានសេចក្តីសុខនៅក្នុងជីវិតរហូតដោយលោកគ្រូជាម្ចាស់រាត្រីមកក្នុង40ឆ្នាំហ្នឹងវា10ដងទៅហើយ4ឆ្នាំនៅចំនួនប៉ុលពតអីហ្នឹងហើយឥឡូវ40ឆ្នាំបាត់ហើយតើពេលវេលាវាកន្លងទៅប្រមាណហើយណាបោកចុះបោកឡើងវាឡើង65ហើយខ្ញុំបណាយលោកគ្រូជាម្ចាស់ក៏60ហើយនៅក្នុងកម្មវិធីបុណ្យអីហ្នឹងគឺថានឹងធ្វើពិធីបុណ្យអីយ៉ាងណាក៏ដើម្បីឲ្យដោយលោកម្ចាស់រតនាមកនៅថ្ងៃអង្គារអីហ្នឹងគឺថា
បនឆ្លងឆ្នាំសកលយើងមិនទៅរីករាយឆ្នាំសកលអីអីទេប៉ុន្តែរីករាយនឹងបនដែលយើងបានបំពេញហើយក្នុងមួយឆ្នាំនេះដោយលោកម្ចាស់ព្រះបញ្ញាបញ្ចោតោធម្មទាននឹងបានប្រមាណមិនដឹងប្រមាណអីទេមិនដឹងប្រមាណហើយទេសម្បើមណាស់ទាំងសាយនឹងផងយប់នឹងចាក់ថែមទៀតផងឡាយឲ្យមើលផងអីផងគូថាប្រឹងប្រែងដោយអស់ពីចិត្តពីថ្លើមឯកលេសនឹងវារើរុះយ៉ាងណាក៏រើរុះទៅតែប្រឹងប្រែងដើម្បីបំពេញការងារផ្សាយធម្មទានលោកគ្រូជាម្ចាស់សំដែងធម៌មួយថ្ងៃថ្ងៃប្រមាណដងហើយព្រះគាថាដែលលោកគ្រូជាម្ចាស់រតនាមកនឹងតាំងពីណាពីណីមកឆ្នាំតំបិញឲ្យមកការមកសោតវារហូតមកដល់ចូលលវយុវសោតទៀតថាអន្តិញនេះវាអត់ចាំទេចូលលវយុវសោតទៅដល់លោកគ្រូសំដែងមកបើមិនចាំទេដូចមិនកាសមើលទៅពីរោះពីរោះនៅក្នុងព្រះគាថាហ្នឹងត្រូវតែអន្តិញដដែលណាចុះឡើងឡើងអន្តិញដដែលមិនដែលអន្តិញក្រចាំដែរចិត្តវាដូតបើអត់ដូតដោយកលវិហិកលហវិវេតសោតដូតទៅមកដូតដូតយោមកចឹងទៅមានតាមលំដាប់លំដោយបើដល់ស្ដាប់លោកគ្រូយូរទៅនេះដែរព្រះអង្គសម្ដែងពីសំណួរចម្លើយហ្នឹងគឺថាតេតតូននឹងតិដ្ឋិហ្នឹងឯងដល់យើងយល់ក្នុងធម៌បានចូលចិត្តស្ដាប់ចូលចិត្តរៀនចូលចិត្តតន្ទិញចឹងព្រះគាថាទាំងអស់ប្រមាណមកដល់យើងចេះចាំមកហើយយើងស្និទ្ធញោមទាំងហាយប្រធមមកដោយអ៊ំស្រីអ៊ំប្រុសអីម្រើលោកគ្រូមួយឆ្នាំមួយឆ្នាំតើប្រមាណទៅអ៊ំយ៉ងអីហ្នឹងចឹងគឺថាយើងប្រមូលបុណ្យនោះយើងឆ្លងនៅវត្តសពើមាសថ្ងៃអង្គារទៅអញ្ចឹងកំភ្លេចណាថ្ងៃអង្គារចូលរួមបាយច្រើនកោះកោពេលល្ងាចតែអត់មានបាយទឹកអីទេស្ដាប់ធួរនោះឆ្លងតែម្ដងអញ្ចឹងសូមអនុមោទនាណាអញ្ចឹងប៉ុណ្ណឹងបានហើយទៀតណានៅក្នុងនឹងក៏បាសិកាអឹងរិទ្ធិរីណាប៊ូហោនាងកូនចៅប្រុសស្រីបុជាពធ50ដុល្លារបាសិកាយ៉ែមឡរ៉ាហើយនឹងយេមសំណាងនឹងកូនប្រុសស្រីនៅអាមេរិកហ្នឹងគឺបើបុជាពធ50ដុល្លារ2អ្នកហ្នឹង100ដុល្លារទៀតហើយបាសិកាដួងលីនឹងស្វាមី40000រៀលបាសិកាសុំសុខមួយនឹងកូនចៅ40000រៀលបាសិកាជាសនាវីណា20000រៀលបាសិកាកំណាវី20000រៀលបាសិកាជួនស្រីចូលបនអំប្រុសអំស្រីណា50000រៀលបាសិកាផានីបាសិកាភីណាន10ដុល្លារបាសិកាហៃសុខមាន5ដុល្លារបាសក់ជាសំអឿនបាសិកាចន្ទថានឹងបុត្រ40000រៀលបាសិកាគឹមចន្ទថានឹងកូនចៅ40000រៀលបាសិកាខុតវណ្ណថានឹងកូនចៅ20000រៀលសត្តថាថាទាំងថា3អ្នកណាខុតវណ្ណថាខុតវណ្ណថាខុតវណ្ណថាណាវណ្ណថាបាសិកាតាំងលីគៀងកូនចៅ10ដុល្លារបាសិកាដងសមៀននឹងកូនចៅ30000រៀលបាសិកាខៃហ៊ួនកូនចៅ30000រៀលមិត្តធัว73000រៀលបាសិកាធីតាដាយបូជាពធัว10ដុល្លារបាសិកាទៅនារីផតបូជាពធัว50000រៀលបាសិកាតាំងបោជើងហើយបាសិកាតួននឹងស្វាមីកូនចៅបូជាពធัว50000រៀលចូលបន100000រៀលហើយបាសិកាឆេងវ៉ាន់ឌីបាសិកាផានធឿន5ដុល្លារបាសិកាពិនអែបបាសិកាម៉ាដាមម៉ាដាមសាសែតរសណែតជនជាតិស្វីស5ដុល្លារបាសិកាកងពតវិថាក្រុមគ្រួសារ20ដុល្លារដៃអែដាមចែមវិជានិងលោកសុខាសូលីវ៉ាន់លោកជំទាវសុខាសូលីវ៉ាន់និងបូជាពធัว50ដុល្លារជូនបន50ដុល្លារបាសិកាកុយសធនបាសិកាខាត់ការបូជាពធัว50ដុល្លារកូនចៅបាសិកាទួតរើនឹងបាសិកាយ៉ែមនឿនបូជាពធัว400000រៀលជូនលោកគ្រូជឹមជំនិត100000រៀលបច្ច័យ4លោកម្ចាស់ព្រះបញ្ញាបញ្ចោតោណា100000រៀលបាសិកាឆាយសូន10ដុល្លារលោកតាបាសក់ហ៊ុនខួយ10ដុល្លារបាសិកាឡៃសវឿនអុកញ៉ាសុកសខាបាសិកាច័ន្ទលៀង10ដុល្លារបាសក់ស្វាហៀងបាសិកាទុំយ៉មពុំសកុនតារីបាសក់ហៃបាសិកាដានីនិងចៅចៅខៃណាខេម៉ាសមន្តា10ដុល្លារបាសិកាពូទវីនំដាយ10ដុល្លារបាសក់ខូគីសេង
បាសកាខេរតនា5ដុល្លារបាសកវងសុផាន់បាសកាឡាវកឹមលៀង5ដុល្លារបាសកអិនជីវ៉ា5ដុល្លារបាសកាជូនស្រី5ដុល្លារបាសកាស្ថារិនមីសថា5ដុល្លារបាសកាសឹមយីហ៊ុយ5ដុល្លារបាសកាសំណាងស្រីពៅ5ដុល្លារបាសកាមេងធីតារា5ដុល្លារបាសកាខាត់កឹមលៀង5ដុល្លារបាសកាលោកបុផា5ដុល្លារបាសកាហ៊ុយម៉ម5ដុល្លារហើយពុទ្ធបរិស័ទទូទៅទៀត310,000រៀលទៀតចឹងពុទ្ធបរិស័ទបូជាពធទាំងអស់គ្នាទៅបោកអំប្រុសបោករេតារីនៅបោកឯង100មិញណាចឹងទាំងអស់279,000ទៀត279,000រៀលចូលថែមបាន4លានណាអំប្រុសបាទ4លានទៅហ្នឹងថែមជាង1លានទៀតណាចូលបន់ហ្នឹងឯងបាន4លានទៅបាន1000ដុល្លារហ្នឹងឯងធ្វើបន់តែបន់ដល់ញាតទាំងអស់គ្នាទាំងទីទាំងវោញាតតែណាងហោតសុខិតាហោនតញាតតាយោរីទៀននេះចូលមានដល់ញាតទាំងឡាយសូមឲ្យញាតទាំងឡាយរបស់ខ្ញុំបានដល់នៅក្តីសុខចោទុក្ខបត្តាចនិនទុក្ខាពយាមបន្តាចនិនភយាទុក្ខាបន្តាចនិសោកាទុសំពេបេបានិណា